លទ្ធិសង្ខេបនៃគ្រីស្ទសាសនាតាមព្រះសាគមកាតូលិកជំពូកទី10នាងម៉ារីក្នុងគម្រោងការរបស់ព្រះជាម្ចាស់រឿងនេះគួរឲ្យពិបាកចិត្តត្បិតមានគេគោរពបម្រើនាងម៉ារីតាមរបៀបផ្សេងៗពីគ្នាគ្រីស្ទបរិស័ទគ្រប់និកាយសូម្បីតែគ្រីស្ទបរិស័ទកាតូលិកក៏បបែកគ្នាដែរអ្នកខ្លះគិតថាយើងត្រូវគោរពនាងម៉ារីកាន់តែច្រើនឡើងច្រើនឡើងអ្នកខ្លះទៀតគិតថាយើងមិនគួរគោរពនាងម៉ារីច្រើនពេកពួកគេខ្លាចថាដោយគោរពនាងម៉ារីយើងក៏អាចបំភ្លេចព្រះយេស៊ូវគ្រីស្ទជាស្នូលនៃជំនឿតើនាងម៉ារីជានរណាតើត្រូវធ្វើដូចម្តេចដើម្បីគោរពប្រណិប័តនាងម៉ារីស្របតាមជំនឿត្រឹមត្រូវដោយពឹងផ្អែកលើព្រះគម្ពីរនឹងការបញ្ជូនបន្តដល់បុរាណរបស់ព្រះសាគមទាំងខាងបច្ចឹមនិងបូព៌ាប្រទេសផងអ្នកនិពន្ធលទ្ធិគ្រីស្ទសាសនាជួយបង្រៀនអំពីនាងម៉ារីនិងរបៀបត្រឹមត្រូវដែលគ្រីស្ទបរិស័ទត្រូវតែគោរពបម្រើនាងជាដំបូងអ្នកនិពន្ធលទ្ធិគ្រីស្ទសាសនារៀបរាប់អំពីរបៀបផ្សេងៗដែលព្រះសាគមគោរពបម្រើនាងម៉ារីរបៀបផ្សេងៗទាំងអស់នោះមកពីទួលនីតិដែលនាងម៉ារីមានក្នុងគម្រោងការនៃការសង្គ្រោះស្របតាមអ្វីដែលព្រះជាម្ចាស់បានសម្ដែងឲ្យស្គាល់ទោះជាយើងអាចមានយោបល់ផ្សេងពីគ្នាក៏ដោយក៏យើងត្រូវទទួលស្គាល់ថានាងម៉ារីមានទួលនីតិពិសេសក្នុងគម្រោងការសង្គ្រោះមនុស្សលោកហើយនាងជាជនដ៏វិសុទ្ធដ៏ពិសេសក្នុងចំណោមជនដ៏វិសុទ្ធឯទៀត